កីឡាករបាល់ទះលំដាប់ជួរមុខរបស់កម្ពុជាវឿនវាសនាបានត្រឡប់មកដល់មាតុភូមិវិញប្រមាណជា7ថ្ងៃមុនសម្រាប់ត្រៀមខ្លួនជួយក្រុមជម្រើសជាតិកម្ពុជាបានប្រកួតនៅក្នុងពានរង្វាន់សម្ដេចបវរទៅប្តីនិងពានរង្វាន់ស៊ីវិលិកបាទ2024នាពេលខាងមុខនេះក្នុងនោះផងដែរភេទជ្ជៈពើកម្លាំងវើកជាម្ចាស់ឧបត្ថម្ភធំសម្រាប់ការប្រកួតលំដាប់ថ្នាក់ជាតិស៊ីវិលិក2024ដែលត្រូវចំណាយទឹកប្រាក់ប្រមាណកន្លះលានដុល្លារសម្រាប់3ប្រកួតនិងរៀបចំផ្សព្វផ្សាយទាំងមូលតែម្ដងបាទឥឡូវនេះបងប្អូនប្រិយមិត្តយើងសម្ដាប់ជាមួយនឹងបទសម្ភាសន៍បរិវេណក្រុមការងារ SNE ជាមួយនឹងកីឡាករវឿនវាសនាទាំងអស់គ្នាបាទបងសុខសប្បាយអត់បងបាទបងមកពីតៃវ៉ាន់រយៈពេលប្រហែលថ្ងៃដែរបងកាត់មកដល់ថ្ងៃនេះគឺមកទឹកត្រឹមមកទឹកត្រឹមបាទការវឹកហាត់នៅកម្ពុជាហើយនិងការវឹកហាត់នៅបាទតៃវ៉ាន់បាទខុសគ្នាយ៉ាងម៉េចដែរបងសម្រាប់បាទការវឹកហាត់សម្រាប់ការវិភាគនៅខ្មែរនិងក៏ដូចនៅតៃវ៉ាន់គឺការវិភាគគឺខុសគ្នាឆ្ងាយមានន័យថាទាំងម៉ោងហាត់ថាទាំងការវិភាគនៅក្នុងម៉ោងវឹកហាត់គឺខុសគ្នាឆ្ងាយមែនទែនដូច្នេះខ្ញុំមានអារម្មណ៍ថាខ្ញុំពិបាកសម្រាប់ខ្លួនបន្តិចពេលទៅតៃវ៉ាន់តែមកដល់បច្ចុប្បន្ននេះគឺលែងជាបញ្ហាសម្រាប់មូលហេតុបាទបងសម្រាប់បាការទៅតៃវ៉ាន់ដំបូងបងគិតថាបាសិតតាកាឡាក៏អន្តរជាតិបាទអញ្ចឹងបងពិបាកតាក់ទងជាមួយគាត់វឹកហាត់ឬក៏យ៉ាងណាដែរសម្រាប់ការសម្រាប់បញ្ហាមួយហ្នឹងមិនសូវជាមានបញ្ហាហ្មងទេពួកយើងអាចតាក់ទងគ្នាលើភាសាអង់គ្លេសបានអញ្ចឹងមានន័យថាវាមានបញ្ហាមួយចំនួនតូចដែរប៉ុន្តែមានន័យថាបញ្ហាមួយចំនួនធំនៅក្នុងការវឹកហាត់គឺយើងអាចដោះស្រាយគ្នាបានក្នុងការដាក់ទៅជាភាសាបាទសម្រាប់ស៊ីវិលីខាងមុខនេះខ្ញុំក៏ដូចជាក្រុមទាំងនោះគឺមានក្តីរំពឹងខ្ពស់ថាពួកយើងនឹងទទួលបានជ័យវិធីប៉ុន្តែពួកយើងក៏មិនអាចមើលងាយសត្រូវបានដែរមានន័យថាពួកយើងត្រូវតែវឹកហាត់រួមផ្សំជាមួយនឹងគោលការណ៍ផ្សេងទៀតសម្រាប់ក្រុមដើម្បីទៅប្រកួតស៊ីវិលីដើម្បីទទួលបានជ័យពួកយើងមិនអាចមានតែទឹកចិត្តក៏ដូចជាកម្លាំងចិត្តនៅក្នុងការសង្ឃឹមយកឈ្នះបានទេពួកយើងត្រូវតែមានសមត្ថភាពត្រូវតែលេងជាមួយគ្នាតែបងសម្រាប់ពានស៊ីវិលីនេះគឺមានប្រមាណប្រទេសចូលរួមដែរបងតាមអនុសាសន៍របស់ថ្នាក់ដឹកនាំមាន4ប្រទេសចូលបាទហើយបងមកសម្រាប់បាទការបាលីរបស់បងគឺឈានដល់កម្រិតកំពូលហើយបាទអញ្ចឹងបងមានពាក្យអ្វីផ្ដាំផ្ញើដល់បងប្អូនចំនួនក្រោយដែលគាត់ឆ្លាញ់មកទេណាបើគាត់ចង់ឡើងដល់កម្រិតកំពូលដែរដូចបងបាទគាត់ត្រូវធ្វើដូចម្ដេចខ្លះបងខ្ញុំសូមប្រាំដល់បងប្អូនចំនួនក្រោយដែលស្នេហាវិស័យបាល់ទះបើសិនជាដឹងថាខ្លួនឯងឆ្លាញ់វិស័យមួយនេះហើយចង់ដើរលើវិស័យមួយនេះហើយត្រូវតែខិតខំអ្វីដែលចម្បងនៅក្នុងវិស័យមួយនេះគឺវិន័យបើសិនជាគាត់មានវិន័យអ្វីគ្រប់យ៉ាងនឹងរលូនតាមអ្វីដែលគាត់ចង់បានខ្ញុំមានអ្វីបាទថ្លែងអរគុណដល់បាទក្រុមហ៊ុនខ្មែរបាវីជីផងខ្ញុំបាទព្រមស្នើសូមអរគុណដល់ក្រុមហ៊ុនខ្មែរបាវីជីដែលបានជួយគ្រប់គ្រងក៏ដូចជា sponsor មកដល់សហគមន៍ក៏ដូចជាវិស័យបាល់ទះក្នុងមូលពួកយើងមិនអាចដើរទៅមុខបានទេបើសិនជាគ្មានការស្តង់ឧបត្ថម្ភពីសហគមន៍ដូច្នេះការឧបត្ថម្ភពីសហគមន៍ក្រុមហ៊ុនខ្មែរ Beverage គឺជាសារៈសំខាន់សម្រាប់ពួកយើងក្នុងការដើរឈ្មោះទៅមុខបន្តទៀតបងបាទបាទអរគុណបងបាទតើការប្រកួតនៅវៀតណាមតើបងមានអារម្មណ៍យ៉ាងណាសម្រាប់បាការចេញទៅលើកនេះមានអារម្មណ៍ថាសប្បាយចិត្តហ្មងហើយព្រោះតាមរៀបចំគេវាថាទៅយើងទៅយើងយកចិត្តទុកដាក់យើងឯង
ចៅគាត់គឺខ្លាំងអូបាទបាទហើយតើចេញទៅនឹងយើងមានបបពិសោធន៍ខ្លះមកសម្រាប់ការប្រកួតនៅវៀតណាមលើកនេះយើងបានបបពិសោធន៍ច្រើនទីមួយគឺទៅស្មារតីព្រោះយើងធ្លាប់តលែងទៅសពចិត្តវាអត់សូវនិយមយល់ខ្មែរយើងទេតែបើយើងទៅក្រៅទៅគឺខាងគេទាំងអស់គឺវិទ្យាមើលច្បាស់ក៏ហើយគឺខាងគេក៏អញ្ចឹងយើងរៀនបាក់តែយើងបានខំបានល្អបាទតើបាទបងបើពេញចិត្តនឹងលទ្ធផលមួយនេះឲ្យសម្រាប់ការកិច្ចជើងទៅលើកនេះសម្រាប់ខ្ញុំពេញចិត្តហ្នឹងបងព្រោះខ្ញុំបានខំលេងអស់ហើយខំលេងអស់បានចាំលេខ3បាទបាទហើយបងពៀនមកស៊ីវលីកនេះបាទតើបាទបងអាចសង្ឃឹមថាជួយក្រុមបានបាទដល់កម្រិតណាដែរបងបាទបងចំពោះពៀននៅខាងមុខនេះខ្ញុំអត់ដឹងថាខ្ញុំអាចបានលេចអត់ទេប៉ុន្តែខ្ញុំជឿជាក់ថាបងនឹងធ្វើបានបានល្អបាទហើយបងមានអីបាទប្រណាំញ្ញាទៅបងប្អូនយើងដែរគ្រប់ត្របាទក្រុមវិសាខាតាំងពីដើមមកបងមានគ្រប់ត្រដែរបាទខ្ញុំសូមអរគុណដែរបងប្អូនដែលបានគ្រប់ត្រលើកទឹកចិត្តតាំងពីសុខយើងទៅសុខគេហ្នឹងហើយអរគុណតែពួកយើងមកខំអស់ហើយបាទគាត់សុំអរគុណមកគុនច្រើនមកសើបងជោគជ័យណាស់បងណាអរគុណអរគុណអរគុណច្រើនឆ្នាំនេះគឺកម្មវិធីរបស់យើងបានសំសុទ្ធគឺបានរៀបចំស៊ីវិលីឆាឡេនហើយគឺជាកម្មវិធីមួយដែលមានតាមអីដែលស៊ីវិលីនៃឆ្នាំ2015ហើយក្នុងនោះយើងមានបណ្ដាប្រទេសដូចជាអាឡេស៊ីស៊ីវិលីប្រទេសឡាវនិងកម្ពុជាដែរដែលសំខាន់ដែរតែនិយាយបានដូចអញ្ចឹងតាមស្វាគមន៍ពីទីជំនួយនេះគឺសកម្មភាពកម្មទី1គឺរាវទៅវិញបាទគឺបន្តជុំគឺប្រទេសខ្លួនគឺអាចជារីរីខ្លួនតាមកម្មជារបស់យើងបើយើងជាតិសិង្ហបុរីក៏ជាជាតិនិងស៊ីក៏ជាជាតិបាទអញ្ចឹង4ប្រទេសនេះទៅដើរទៅជាមួយដើម្បីចូលទៅលេងស៊ីវិលីឆ្នាំ2015កម្មជារបស់យើងចាប់តែហើយThank you.